ស្ដីអរគុណមែវកូនមែវនេះបានកាត់បាន3អាទិត្យហើយនឹងបើកសាក់បើកកេះឲ្យចេញដើរបើកកេះចេញមកក្រៅនឹងដើរបញ្ញាយវាឆ្វាយដើរហាត់ក្លិនឡើងថ្មីអត់សូវធ្លាប់ថាមេគាត់ហ្នឹងហើយរើសចំណីពេកហើយអត់សូវមានទឹកដោះនឹងកូនអត់សូវធ្លាប់កូននេះស្គមអត់សូវធ្លាប់មកគឺស្អាតមើលទៅអត់សូវធ្លាប់កូន4តែបើអត់គ្រប់បងប្អូនណាដឹងអត់ចំណីឆ្មាបើគាត់ធ្លាប់ហ្នឹងបានចំណីអីជួយប្រាប់ផងបានចំណីអីគាត់ជីទៅធ្លាប់ល្អណាអ្នកស្រឡាញ់សត្វជួយប្រាប់ផងជួយខមមិនប្រាប់ផងបានចំណីអីឲ្យឆ្មាធ្លាប់លឿនមានអ្នកសុំហ្នឹងតែមិនដាច់ចិត្តឲ្យពីសុំពីរតែអត់ថាឲ្យអត់ទេចាំមើលចេះស៊ីបាយសិនសត្វតែចិញ្ចឹមអត់ចង់ឲ្យណាខ្លាចគេធ្វើបាបវាគេចង់ទុកវានៅជុំបងប្អូនវាអញ្ចឹងសមួយក្រហមពីរតែសក់មួយសចេញមកឆ្ងាយជាងគេមេវាពីអាចកមកតាមឲ្យហ៊ានចុះក្រហមពីរ